ថ្ងៃនេះលោកគ្រូមានបំណងចង់ធ្វើបទបង្ហាញអំពីជំនាញបច្ចេកវិទ្យាព័ត៌មានដែលកំពុងតែពេញនិយមនាពេលបច្ចុប្បន្នតាមបានទាំងរដ្ឋនិងឯកជនហ្នឹងគឺមានតម្រូវការខ្ពស់ហើយប្រាក់ខែវិញក៏ទទួលបានខ្ពស់ផងដែរជំរាបសួរខ្ញុំបាទហូសរិនជាប្រធានមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៃសាកលវិទ្យាល័យបៀវរៃសូមស្វាគមន៍ដល់បងប្អូនដែលបានបញ្ចប់ការសិក្សាថ្នាក់ទី12និងអ្នកដែលមានបំណងចង់ក្លាយខ្លួនជាអ្នកបច្ចេកវិទ្យាព័ត៌មានទាំងអស់ជាទីរាប់អានថ្ងៃនេះលោកគ្រូមានបំណងចង់ធ្វើបទបង្ហាញអំពីជំនាញបច្ចេកវិទ្យាព័ត៌មានដែលកំពុងតែពេញនិយមនាពេលបច្ចុប្បន្នហើយក៏ជាជំនាញដែលមានតម្រូវការទីផ្សារខ្ពស់និងមានអនាគតវែងឆ្ងាយមកជូនអ្នកទាំងអស់គ្នាឲ្យបានយល់កាន់តែច្បាស់ផងដែរចំណុចទី1យើងគួរតែដឹងថាយើងទាំងអស់គ្នានៅពេលបច្ចុប្បន្ននេះគឺកំពុងតែស្ថិតនៅក្នុងសង្គម Digital សង្គម Digital គឺចង់សំដៅទៅដល់សង្គមមួយដែលប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានធ្វើជាមធ្យោបាយសម្រាប់ទំនាក់ទំនងកំសាន្តការអប់រំនិងសម្រាប់ធ្វើអាជីវកម្មជាដើមទី2ប្រទេសយើងគឺកំពុងតែធ្វើបដិវត្តវិស័យឧស្សាហកម្មឲ្យទៅជាវិស័យឧស្សាហកម្ម 4.0 អញ្ចឹងវិស័យឧស្សាហកម្ម 4.0 គឺចង់សំដៅទៅលើរោងចក្រវៃឆ្លាតដែលសង្វាក់ផលិតកម្មរបស់ពួកគេគឺត្រូវបានផ្សារភ្ជាប់ទៅនឹងបណ្ដាញអ៊ីនធឺណិតឬក៏ទូរស័ព្ទដៃដែលសម្រាប់ធ្វើការបញ្ជានិងគ្រប់គ្រងការងាររបស់ពួកគេនឹងពីចម្ងាយបានយ៉ាងងាយស្រួលតាមចំណុចទាំងពីរដែលលោកគ្រូបានបកស្រាយត្រួតត្រាសនេះយើងឃើញថាទាំងស្ថាប័នរដ្ឋនិងឯកជនគឺសុទ្ធតែមានតម្រូវការទីផ្សារខ្ពស់ទៅលើធនធានមនុស្សផ្នែកបច្ចេកវិទ្យាព័ត៌មានដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជួយអភិវឌ្ឍប្រទេសជាតិយើងឲ្យក្លាយទៅជាប្រទេស Digital បានដូចនេះហើយសម្រាប់ជំនាញបច្ចេកវិទ្យាព័ត៌មានសំខាន់ៗដែលកំពុងពេញនិយមនាពេលបច្ចុប្បន្ននេះមានដូចជាទី1ជំនាញ Software Development គឺជាជំនាញអភិវឌ្ឍកម្មវិធីសម្រាប់ធ្វើការគ្រប់គ្រងទៅលើការងារនិងអាជីវកម្មទាំងខ្នាតតូចនិងខ្នាតធំដែលយើងទាំងអស់គ្នាសុទ្ធតែបានស្គាល់និងប្រើប្រាស់ជាមួយនឹងការងារទាំងអស់នោះមានដូចជាកម្មវិធីសម្រាប់បង់ទឹកភ្លើងកម្មវិធីសម្រាប់កក់សន្តាគារកម្មវិធីសម្រាប់ផ្ទេរប្រាក់របស់ធនាគារនិងកម្មវិធីគិតលុយតាម Supermarket ជាដើមសរុបមក Software Development នេះគឺយើងអាចបង្កើតចេញជាកម្មវិធីសម្រាប់គ្រប់គ្រងទៅលើការងារនិងអាជីវកម្មបានគ្រប់វិស័យហើយជំនាញនេះគឺអាចបង្កើតសម្រាប់ប្រើប្រាស់នៅលើកុំព្យូទ័រដែលយើងហៅថាជា Windows Application ហើយអាចបង្កើតសម្រាប់ប្រើប្រាស់នៅលើ Website ដែលយើងហៅថាជា Web Application និងមួយទៀតគឺយើងអាចបង្កើតសម្រាប់ប្រើប្រាស់នៅតាមទូរស័ព្ទដៃបាទដែលយើងហៅថាជា Mobile App ផងដែរទី2ជំនាញ Network Engineering ដែលយើងហៅថាជាវិស្វករបណ្ដាញជំនាញនេះគឺផ្ដោតសំខាន់ទៅលើការរចនាប្លង់បណ្ដាញដំឡើងនិងគ្រប់គ្រងកុំព្យូទ័រជាច្រើនឲ្យមានទំនាក់ទំនងគ្នាជាលក្ខណៈបណ្ដាញសម្រាប់គ្រប់គ្រងទាំងក្នុងតំបន់ទាំងក្រៅប្រទេសសម្រាប់ធ្វើការចែកចាយព័ត៌មាននិងទិន្នន័យរបស់ក្រុមហ៊ុនពីចម្ងាយបានផងដែរទី3ជំនាញ Data Science Data Science ដែលភាសាខ្មែរយើងហៅថាជាវិទ្យាសាស្ត្រទិន្នន័យមុខជំនាញនេះបានក្លាយទៅជាតម្រូវការឧស្សាហកម្មរាប់មិនអស់ព្រោះទិន្នន័យប្រៀបបានដូចជាផែនទីអញ្ចឹងដែលវាអាចផ្ដល់ជាអត្ថប្រយោជន៍ជាច្រើនដល់អ្នកគ្រប់គ្រងនិងម្ចាស់អាជីវកម្មមូលហេតុដោយសារអ្នកជំនាញខាង Data Science នេះគឺគាត់អាចប្រមូលទិន្នន័យមកបង្កើតជាប្រព័ន្ធព័ត៌មានដែលអាចផ្ដល់ភាពងាយស្រួលដល់អ្នកគ្រប់គ្រងនិងម្ចាស់អាជីវកម្មសម្រាប់តាមដានមើលពីសង្វាក់ផលិតកម្មរបស់ពួកគាត់ធ្វើជាបទពិសោធន៍នៅក្នុងការប្រកួតប្រជែងទីផ្សារបង្កើនគំនិតច្នៃប្រឌិតនិងផ្ដល់អំណាចដល់អ្នកគ្រប់គ្រងនៅក្នុងការសម្រេចចិត្តនិងមួយទៀតគឺអាចស្វែងរកភាពជឿនលឿនថ្មីៗសម្រាប់អាជីវកម្មរបស់ពួកគាត់ឲ្យបានកាន់តែប្រសើរឡើងទី4ជំនាញការរចនាប្រព័ន្ធផ្សព្វផ្សាយ Digital ការរចនាប្រព័ន្ធផ្សព្វផ្សាយ Digital គឺជាជំនាញមួយដែលប្រើសម្រាប់សិក្សាខាងផ្នែក Multimedia Design ដើម្បីឲ្យคล้ายខ្លួនទៅជាអ្នករៀបចំនិងដឹកនាំការផលិតព័ត៌មានតាមប្រព័ន្ធបច្ចេកវិទ្យា Digital យើងបានដឹងរួចមកហើយថាបច្ចុប្បន្ននេះគឺជាយុគសម័យ Digital ដូច្នេះរាល់ការផ្សព្វផ្សាយផ្សេងៗត្រូវពឹងផ្អែកទៅលើរូបភាពការសម្ដែងការផលិតចេញជាមាតិកាឲ្យមានភាពទាក់ទាញនិងចាប់អារម្មណ៍ពីផលិតផលនិងសេវាកម្មរបស់អតិថិជនរបស់ខ្លួនហើយជំនាញរចនាប្រព័ន្ធ Digital នេះគឺជាជំនាញដែលមានតម្រូវការខ្ពស់ផងដែរសម្រាប់ក្រុមហ៊ុននិងស្ថាប័នដែលមានបំណងចង់ផ្សព្វផ្សាយព័ត៌មានឬក៏ផលិតផលផ្សេងៗដល់អ្នកពាក់ព័ន្ធតាមរយៈ Digital នឹងឯងទី5ជំនាញ Cyber Security
ขณะเปิดได้ปัจจัยกับชีวกำปองแต่ริจมร้านการกำเริ่มกำไฮน์ตามประปอนอินเทอร์เน็ตก็การเมียนลางผ่องได้โดยในให้จุ่มเนียงสวัสดิ์เพียบอินเทอร์เน็ตคือเมียนดำรายการปุ๊บดำใบกาปีต้นนี้นั่งประปอนเซ็งเซ็งโดยสร้างกรุ๊ปสกามอภิบการเงียดแต่งสถาบันรอดแต่งไอจุนคือสัดซึ่งแต่บานวิบวัดการเงียดบอกล้วนเตยจิกาปราบปราบประปอนปัจจัยกับชีวดำใบกรุ๊ปกรองโดยในให้วิจิตรกะสำหรับจนคลโคจมวยจุ่มนวลแต่แตงแต่เฮกยอดต้นหนในหรือก็ปอดมีนสำคัญสำคัญปีกรมหุ่นมาฝึกการกลมเรียงกลมหายดำใบจีพอลประหยัดตัวครูนระบบโอเคดิ้นนี่ดำใบตบสกัดปปุเฮกเหรอคือกรุ๊ปสถาบันแตงอ๋อแตงไอจุนแตงรอดนั่งคือตระการเนี่ยได้แจ้งจุ่มเนียงทางภายในไซเบอร์สกิลทีนั่งมาช่วยการพิสวัตเพียบต้นหนในระบบโอเคก็อ้อยบัดบางพองได้สำหรับมอกสำหรับจำเนียงขังเลือดในโรงพยาบาลเลือดโยมาทเวบัตบางหายนี้คือสแต่กรุ๊ปสถาบันแต่งรถนังไอกระจนนั่งคือเมียนดับรายการปุ๊บไอประคายวิ่งก็ตัวบานปุ๊บผ่องได้ห้าจำเนียงแต่งอันนี้คือสแต่เชี่ยจำเนียงได้สัตว์นักนองการปฏิศึกษาภายในไอทีระบบสกอลจิไลเบียบร้ายได้ยื่นไอทเวกาโจชมูโจเรียนบานกรุ๊ปสาขาแต่งประบุนระบบสกอลจิไลได้เมียนโดยเชี่ยสาขาพนมเปิงสาขาเซียมเรียบบัตดับบองประเสริฐนุตะเก้าบันทีมันเจยรถตนาตะกรีสตึงไตรนังสาขาแขกตะบงคุงบ่าจะจงกร้อยสำหรับวิดีโอนี้ฟังได้ลูกรู้กระสมออกก้นสำหรับเนตออกเนี่ยแต่บ้านจำนายเปเวลีตามด้านหายสำหรับวิดีโอนี้ก็เชื่อกระโดดยังพิเศษปีสกอลจีไลเบียร์ไรผลัดมอกดำใบถือกาใจจูนดอลเนตดำเมียนผมน้องจองคลายคล้วนจีเนตปัจจัยกับวิจิตรปอดเมียนออกบ้านดูดังออกการตะจับบ้านฟังได้บ่าจังลูกรู้กระสมออกก้นสมกรุบเลีย